ិមត្រតេស្និជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយដែលតកតងទៅនឹងក្រុមបាល់ទាត់ស្ត្រីអាមេរិកបានវត្តត្រឡប់មកកាន់ស្រុកកំណើតវិញដោយនាំយកពាន World Cup ផងដែរក្រុមបាល់ទាត់ជម្រើសជាតិស្ត្រីសហរដ្ឋអាមេរិកបានមកដល់ប្រលានយន្តហោះដែលស្ថិតនៅក្នុងរដ្ឋ New Jersey នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបន្ទាប់ពីការឈ្នះពានរង្វាន់បាល់ទាត់ស្ត្រីពិភពលោក FIFA Women's World Cup 2019ដោយបានបំបាក់គូប្រជែងស្ត្រីហូឡង់ដែលជាជើងឯកប្រចាំទ្វីបអឺរ៉ុបនៅក្នុងលទ្ធផល 2-0 នៅវេបដាច់ព្រាត់នេះបញ្ជាក់តាមការដោះស្រង់ការផ្សាយដោយសារព័ត៌មាន CGTN នៅថ្ងៃទី10ខែកក្កដាឆ្នាំ2019ក្រុមបាល់ទាត់បានមកដល់ប្រលានយន្តហោះអន្តរជាតិ New York Liberty ជុំគ្នាដែលបានទទួលស្វាគមន៍យ៉ាងកក់ក្តៅនិងថតរូបទុកជាអនុស្សាវរីយ៍អមទៅដោយការច្រៀងចម្រៀង We Are The Champions អាមេរិកបានបំបាក់ហូឡង់នៅក្នុងលទ្ធផល 2-0 ជាមួយនឹងកីឡាករនីប្រធានក្រុម Morgan Rapino ជាអ្នកសុតគ្រាប់បើកឆាកដោយបាល់ Penalty បានសម្រេចនៅនាទី61នេះគឺជាកំណត់ត្រាប្រវត្តិសាស្ត្រលើកទី4សម្រាប់អាមេរិកដែលបានឈ្នះពាននេះច្រើនជាងគេកាត់ចាប់តាំងពីបានបង្កើតឡើងដំបូងនៅក្នុងឆ្នាំ1991មករ៉ូភីណូគឺជាកីឡាករនីម្នាក់នៅក្នុងចំណោមកីឡាករនីទាំង28នាក់ដែលបានដាក់ពាក្យបណ្ដឹងកាលពីខែមីនាជុំវិញប្រាក់កម្រៃដែលកីឡាករនីទទួលបានទៀតជាងកីឡាករនៃក្រុមអាមេរិកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក៏បានធ្វើការអបអរសាទរទៅដល់ក្រុមបាល់ទាត់ស្ត្រីអាមេរិកដែលទទួលបានពាន World Cup ជាលើកទី4ច្រើនជាងគេផងដែរ